សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីនៅថ្ងៃទី14ខែកញ្ញានេះគឺជាថ្ងៃខួបកំណើតកំពូលតារាចម្រៀងអូសុគន្ធកញ្ញាគម្រប់អាយុ31ឆ្នាំប៉ុន្តែអ្វីដែលគេចាប់អារម្មណ៍នោះគឺនាងបានត្រូវគូស្នេហ៍ធ្វើភ្នាក់ផ្អើលតាំងពីមុនថ្ងៃខួបកំណើតពិតប្រកបឈានចូលមកដល់មកម្លេះក្រៅពីអនាគតស្វាមីធ្វើឲ្យរំភើបនិងចង់ស្រក់ទឹកភ្នែកហើយនោះអូសុគន្ធកញ្ញាត្រូវបានមិត្តភ័ក្ដិសិល្បៈក៏ដូចជាแฟนមួយចំនួនតាមសប្រាយឥតលហែរហូតដល់ថ្ងៃកំណើតពិតប្រកបរបស់នាងការសប្រាយខួបកំណើតពីគូដណ្ដឹងមិត្តភ័ក្ដិសិល្បៈក៏ដូចជាแฟนនេះធ្វើឲ្យមតិមួយចំនួនលើកឡើងថាអូសុគន្ធកញ្ញាគឺជាតារាស្រីដែលមានសំណាងណាស់ក្រៅពីមានគូដណ្ដឹងរូបស្រស់សង្ហាតាមយកចិត្តទុកដាក់ហើយនោះនាងថែមទាំងមានแฟนចោមរោមដោយស្រមោចទៀតសូមសរសើរនៅថ្ងៃខួបកំណើតនេះដែរតារាចម្រៀងអូសុគន្ធកញ្ញាក៏មានការរៀបចំធ្វើពិធីខួបកំណើតរបស់ខ្លួនដោយមានការចូលរួមពីសំណាក់បងប្អូនមិត្តភក្តិជិតស្និទ្ធជាពិសេសគឺវត្តមានគូដណ្ដឹងរបស់អូសុគន្ធកញ្ញាអ្វីដែលគេកត់សម្គាល់នោះក្នុងពិធីខួបកំណើតរបស់តារាចម្រៀងរូបនេះមានការរៀបចំ decor ពោពេញទៅដោយការឈូកដែលធ្វើឲ្យបរិយាកាសពោពេញទៅដោយភាពរីករាយ